ដេកភ័យមិនមែនដេកធម្មតាណា នេះដេកលក្ខណៈញ័រសាច់ ដេកភ័យនេះដូចដេកគេអាគេធន់ក្តាំប្រៃជាមួយនឹងថ្ងៃមុនណាគេជាមួយកូនសើភ័ណ្ឌនោះ រឿងវ៉ាន់ពេជ្រ រឿងវ៉ាន់ពេជ្រនោះអាដេកញ័រសាច់នោះ ញ័រ ដេក សាច់ ភ័យដេកពងមើលអាខៀវនោះអាខៀវចំគូកតា តែនេះដេកដេក ណ៎ពងមើលអាខៀវខៀវនោះ អូតែកាត់ខៀវរបស់ពីអីហ៎ ចិនជីហង ចាចាអត់មានអាខៀវហ្នឹងឯង មានគ្មានអីផ្សេងនេះ ឃើញដើរតែស្ពាយរបស់គេពាក់រហូតរបស់របស់គេរបស់អឺ បុកគេបុកសិន របស់គេ អូនមក របស់ធនស៊ីហុង គេមិនសិបអូន ធនស៊ីហុងរបស់អឺឯណា ធនបណ្ណាធនបណ្ឌិត ធនបណ្ឌិតលនបញ្ញា ពាក់ទាំងអស់ ហើយខ្លួនឯងអត់មានទេ អន់ แล้วថ្ងៃណាថ្ងៃណីដែរ នេះយើងមានតែចុងខែណាដឹងពិតពិតអត់ត ចុងខែណា លោកគ្រូលោកគ្រូនៅបងមនីគាត់បានប្រហែលដែរថ្ងៃមុនឃើញ MC គាត់ប្រកាសដែរហើយថាយើង តែតែតែបុនធាតដូចយឺថាជាក្នុងនាមជា BA មួយរូបដូចដូចចង់បានខ្សែក្បាត់អឺព្រឹកនឹងខ្លាំងណាស់ បានបងប្អូន BA នៅក្លឹបយើងគឺមានម្នាក់មួយម្នាក់មួយហ្នឹងម្នាក់មួយខ្ញុំវាយគ្រុតតាំងពីសប្តាហ៍ទី1 អូកាលនេះ តាំងពីសប្តាហ៍ទី1ហ្មង កាលហ្នឹងពៀនជាមួយនឹង A Amarin ជាមួយនឹងបឺនមីភីអីណោះ ហើយទៅនៅពេញសិន អូបាទអឺឥឡូវនិយាយពីរំលឹកពីការប៉ះយ៉ាស៊ីនសិនការវាយស៊ីនវានោះខែប៉ុន្មានដែរ ភ្លេចបាន តែឆ្នាំ2024នោះ ក្នុងខែ11 12ហ្នឹងយូរដែរ តែកាលហ្នឹងគឺយ៉ាស៊ីនមកស្រុកខ្មែរមុនគេគឺប្រកួតមួយមុនធាមកឬក៏មិនដែរ អត់ទេគាត់មកដំបូងតែគាត់ឈ្នះស្អីគេស្អីគេកូនសិស្សគ្រូក្រាក់តំពណ៌ អូ ដូចជាក្រាក់ក្រាញ់អីហ្នឹងដឹងដឹងអី តែតែកាលហ្នឹងគឺគឺមិនមែនវាយតាមប៉ុស្តិ៍ទេ គាត់វាយកម្មវិធី វាយកម្មវិធីតាមវិធីលក្ខណៈជំនឿជាតិទេ បាទ បាទតែបើថាវាយលក្ខណៈតាមប៉ុស្តិ៍តាមសងវៀនផ្សេងផ្សេងប៉ះបុនធានលើកទី1ណោះ បាទ តែតែកាលហ្នឹងស្គាល់ស្គាល់យ៉ាស៊ីនអត់ ស្គាល់ អត់ស្គាល់ផង ដំបងយ៉ាស៊ីនក៏មិនត្រូវប៉ះមួយខ្ញុំដែរខ្ញុំតែចង់ដូរប៉ះមួយគាត់ដែរ អូ ដំបងឡើយខ្ញុំវាយនៅនៅកពតពេលនោះវាយមួយអាឡាវនៅអាខាប៉ះងឿននោះ ហ្នឹងហើយ បាទដល់ពេលចង់ចិត្តគ្រូគាត់ឲ្យខ្ញុំវាយពីយ៉ាស៊ីន បាទ បាទហើយយើងគាត់ថាយើងជួយគេគេជួយគេហ្នឹងយើងនៅឈឺដៃជើងដែរ បាទ ខ្ញុំបានប្រាប់ទៅបងវិលុនដែរអញ្ចឹងបាទតែគាត់ថាវាយវាយពីយ៉ាស៊ីនគីឡូ57 8ចឹងហ្នឹងបងមិនបុំថ្ងៃនោះមានបរទេសណាឬក៏ថៃណា53 54ដល់ចង់ប៉ះហ្នឹងឯណាទៅបងពលិតគាត់ប្រាប់ខ្ញុំថាដូចជាមានមួយដែរដៃគូបានលឹមដៃគូគេអាចនេះស្នាក់គេណាឋានអីគេ អាកានិស្ថាន អាកានិស្ថានហ្នឹង បាទ ទៅពេលយើងទៅថាអីបង54ខ្ញុំចង់វាយដែរថាសុំគាត់ដោគូបានលឹមគាត់ក៏គាត់អត់ថាដែរថាបានលឹមគាត់ទៅធ្វើគីឡូដែរអញ្ចឹងបងបាទគាត់វាយមួយថៃទៅទៅខ្ញុំក៏មកវាយជាមួយយ៉ាស៊ីនហ្នឹងមកខ្ញុំគិតថាវាយមួយយ៉ាស៊ីនយើងមានមើងងាយគាត់ទេបងមានកំសងធ្លាប់ទៅភាគាត់គាត់ថាគាត់វាយដែរចាញ់ជាជំនាន់គឺយើងដងដែរបាទតែគាត់ថាអីចាញ់ឈ្នះក៏យើងចង់ប៉ះគាត់វាប្លែកភ្នែកថាទីមួយយើងដែរប៉ះជនជាតិហ្នឹងទេ បាទ អាជនជាតិអាចគេ អាកានិស្ថាន អាកានិស្ថានហ្នឹងទេអញ្ចឹងគេថាយើងឃើញថាយើងបានបដូររសជាតិអញ្ចឹងបងយើងបានប៉ះជ្រើប្រទេសអញ្ចឹងបងមិនគេថាដាក់គាត់ស៊ីគាត់អីដល់ដែរគេទេគេថាមកថៃចាញ់ឈ្នះណាថៃដែរអញ្ចឹងចង់ប៉ះមួយគាត់ចាញ់ឈ្នះក៏យើងបានបដូររសជាតិដែរអញ្ចឹងក៏សម្រាប់ចិត្តថាសូមបងវិលុតដោបងវិលុតគាត់សំណពរតាមដោឲ្យខ្ញុំដែរ បាទ បាទតែខ្ញុំវាយ អឺកាលកាលហ្នឹងវាជាលឺបុនធីអាសាផុសថាប្រមាណប្រកួតអត់ដែរចាញ់ប្រមាណប្រកួតអត់ដែរចាញ់បែរជាចាញ់មកប្រកួតហ្នឹងគឺបងប្អូនចេះផ្អើលមែនទែនកាលហ្នឹងយើងយើងមុននឹងចាញ់យ៉ាស៊ីនយើងប្រមាណប្រកួតដែរដែលយើងអត់តន់ចាញ់ អូច្រើនណាស់ចូលបើការមួយប៉ាក់ងឿនថ្ងៃនោះវាយកំណត់ដែរវាយកំណត់ត្រាជា20 23 24ទៅពេលហើយសន្សំបន្ថែមមកទៀតក៏ឡងចូលដល់30ទៀតហ៎បាទដែរដែរចាញ់ទៀតតែពេលមកចាញ់ចាញ់ថ្ងៃកំទូញ៉ាំទូចាញ់ជំនួសធនទីហុងដែរ បាទ ចាញ់អាស៊ូណននេះគេថ្ងៃនៅជូវ៉ាហ្នឹងទេនៅសុខាបាទតមកពេលចាញ់មកឈ្នះមកកុំពី19ទៀតមកចាញ់យ៉ាស៊ីនហ្នឹង តែតែកាលហ្នឹងពិបាកមិនដែរប៉ះជាមួយយ៉ាស៊ីនកាលហ្នឹង យើងនិយាយទៅបើអ្នកដែលគាត់មកវាយជាប់បន្តិចគាត់យល់ពីយើងហ្នឹងគាត់អាចយល់ពីយើងខ្លះបងបើអ្នកខ្លះគាត់ថាយើងលេះចេះលេះកើតគាត់ខ្ញុំអត់ចង់និយាយហ្នឹងដល់ពេលហ្នឹងយើងយើងពិបាកបងបាទថាយើងនិយាយឆ្លើយជាយើងយើងពិបាកវាយទៅខ្ញុំពេលខ្ញុំមកវិញស្ទឹបអូនដូចធនទីហោដៃធនទីហាយគាត់និយាយថាធនកាមេរ៉ាតាមតែខ្ញុំធៀបមកវាយលេងលេងប្រាក់ដៃអញ្ចឹងដូចវាយទុកទុកឲ្យដល់ទឹកមិនទេគាត់វាយគេសោះអញ្ចឹងសូម្បីតែគ្រួសារខ្ញុំគាត់និយាយថាថ្ងៃហ្នឹងមិនវាយយើងគេថាពេលហ្នឹងយើងឈឺដៃជើងកំពុងឈឺដៃជើងឈឺខ្លួនជាប់បន្តិចហ្នឹង បាទ តែយើងពិបាកយើងពិបាកវាយទេបាទ ពេលខ្លះអ្នកខ្លះបងប្អូនហៅថាយកមកឈឺខ្លួននឹងវាយចង់បានលុយទៅពេលឡើយថាយើងជួយគេគេជួយយើងយើងថាវាអត់សូវមានអាចហ្នឹងបាទហើយយើងវាយថ្ងៃហ្នឹងក៏មិនឈរគាត់វាយទេបងវាយទៅវាយមកអាចថាល្អមើលដែរថ្ងៃហ្នឹង បាទ ក្នុងវាយទៅវាយមកល្អមើលដែរតែបើនៅតែគាត់ចាញ់ចាញ់លឿនគាត់អាវុធគាត់ជំនាន់នោះវាស្រាលតែគាត់លឿនគាត់ចេញប៉ាំងប៉ាំងប៉ាំង4 5 6អញ្ចឹងបាទគាត់រៀងស្រាល ខ្ញុំមករយៈក្រោយគាត់ថាតម្រងរបស់យ៉ាស៊ីនកាន់តែកើនឡើងឬក៏មិនដែរ តាឥឡូវយ៉ាស៊ីនឥឡូវឡើងដល់តាំងពីវាយឆ្នាំខ្ញុំមកគាត់ល្បីហើយតែវាស្គាល់វាចឹង ល្បីល្បីในសាឈ្នះបុនជា បាទគាត់ល្បីលោតមកគេគាត់វាយឆ្នាំច្រើនណាស់បងគាត់ឆ្នាំកាំងលងសារដេត ដូចជាចាញ់ភីមកម្រៀងចាញ់ភីមកម្រៀងពីរដង បាទចាញ់ពីរដងចាញ់ ចាញ់ដេតម្ដងនៅ ដងតែគាត់ឈ្នះវិញតែផ្សារបើហឹមនេះមកកាន់ពីរតែដូចជាគាត់ឈ្នះកលាករដែលវាយធ្លាប់វាយនឹងច្រឡំនៅអេស្ប៉ាញទេ អូហ្នឹងហើយខេវិនបាទ តែខេវិននៅនៅប្រទេសប៉ុនរបស់មកទៅពេលម្នេះ20 20 20យ៉ាស៊ីនបែបដៃ អេប៉ុន្តែចូលដល់ចុងទឹកចូលទឹក2ទឹក3គឺវាក្បាច់ជាងក្បាច់ក្បាច់ល្អវិញ តែបើចាញ់ចាញ់រក បាទ តែបើក្រោយគាត់ល្អវិញគាត់បានល្អបើចាញ់ចាញ់រក OK ដូច្នេះគឺបើតាមបុនជាបញ្ជាក់គឺភាគរយដណ្ដើមខ្សែក្រវ៉ាត់គ្រុតគឺអាចកើនឡើងចុងខែ5គឺចាំមើលសិនព្រោះថាអាទិត្យនេះចាំមើលបុនជាគាត់ប្រកួតមកប្រកួតសិន ហើយគាត់យើងអត់មានបាន100%ដែរបើយើងថាបើសិនអាចមកមានការប្រែប្រួលអ្វីមួយចឹងបងមុនឃើញគេផុសរូបខ្ញុំមួយគាត់ម៉ាក់ចាន់នេះដើមសវត្តគ្រុតប្រងព្រាពេលចុងក្រោយគេសួរខ្ញុំប្រងព្រាដែរមិនថាខ្ញុំអត់ដឹងទេពេលចុងក្រោយអត់តោះបន្ទាប់មកលិចរូបខ្ញុំเป็นអាវកម្រៀងប្រងព្រាដែរហើយបន្ទាប់មកទៀតចុងក្រោយលិចរូបជាមួយសាណាដេត បាទ បាទពេលអត់ទៅវិញដែរតែបើលើកនេះវាអត់ទាន់ហ៊ាន100%ដែរបង តែតែរហរដងលឺលឺនឹងគឺលឺតាមបងប្អូន fan អ្នកពេកអ្នកអ្នកទៅគូកងតែអានេះលឺចុងក្រោយខាងបាសយ៉ាស៊ីនហ្នឹងគឺអ្នករៀបចំកម្មវិធីគេប្រកាសតាមទូរទស្សន៍ហ្មង បាទតែដល់បងមនីនៅលោកគ្រូគាត់បានប្រាប់វិញដែរចឹងមកខ្ញុំគិតដល់ថាបាទថ្ងៃនោះអ្វីកាអ្វីអ្វីកាត់ឡើងខ្ញុំ អូ ចង់ ខេ តែបាន ហ្នឹងហើយ OK សំខាន់គឺបុនធាគាត់ចង់បាយខ្សែក្បាត់គ្រុតហ្នឹងហើយសំខាន់គឺចង់សងសឹកយ៉ាស៊ីនហ្នឹងដែរ OK សង្ឃឹមនឹងបានមើលទាំងអស់គ្នាអរគុណច្រើនបុនសុធា